កុំឲ្យលឿនបៃអូនអូអានេះធំអូនយ៉ាធំវ៉ាវវិកអូនសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះនាំក្មួយមកស្ទូចត្រីបាទអឺគាត់ទៅមកដល់អាមេរិកបាន3ខែគាត់មិនដឹងដែរទៅស្ទូចត្រីអាមេរិកក៏ដែរចង់មកស្ទូចត្រីអាមេរិកសប្បាយមិនដែរថ្ងៃនឹងថ្ងៃនេះខ្ញុំនាំគាត់ទៅទិញ prison license គាត់អាយុក្រោម18ឆ្នាំលោះហើយក្រោម18ឆ្នាំតែ8ឡាទេនៅរដ្ឋខ្ញុំនេះនេះបាទប៉ុន្តែនៅរដ្ឋផ្សេងមិនដឹងទេណាយ៉ាស្លាស់ល្អអង្កលលើកមុនអមមួយរៀបត្រីអូស្មៅពេញនឹងអានេះ perfect ហ្មងអានេះចោលតាគៀនគៀននេះស៊ីចុយម្រៃអូនអើយហ៎យ៉ាតាគៀនគៀននេះស៊ីចុយម្រៃយ៉ាមើលដាក់វត្តដាក់វត្តដែរយ៉ាកាលអមមកលើកមុនគឺព្រៃហ្មងនេះអីឥឡូវលយបង perfect ហ្មងអូនយ៉ាចលេនហ្នឹងអមប្រើឡើង3អាទិត្យណាអាហ្នឹងយើងដាក់ក្នុងទូឃើញនៅរស់លវើកហ៎អត់ងាយងាប់ទេអត់ងាប់ទេអូនឯងដាក់ក្នុងទូតកមិនដាក់ freezer ដាក់ក្នុងទូតកយ៉ាប់អានេះបើទុកវាងាប់ទៅបើទុកក្រៅក្តៅងាប់នេះអមទុកក្នុងទូតកតាយ៉ាទូដាក់ម្ហូបយើងហ្នឹងយកអវិលិចឥឡូវវាពងបន្លែងវាពងបន្លែងឲ្យវាអវិលិចសិនអវិលិចសិនឥឡូវវាពងបន្លែងនេះយកដល់ពេលវាជាប់មាត់វាគឺឃើញទាញទៅជើតបាទអានេះវាបន្លែងអានេះណូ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 យ៉ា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 អានេះបានយ៉ាកុំឲ្យលឿនបៃអូនអូអានេះធំអូនយ៉ាធំវ៉ាវ big one យ៉ា that's big one មើលដាក់ដៃអូនឯងមើលចង់ប៉ុនបាតដៃយ៉ាអានេះយ៉ា monster នេះ blue gill ហ្នឹងគឺតិចវាខៀវអូនឯងដាក់មើលនេះមើលដូចត្រីក្រាញ់យ៉ាវាដូចត្រីក្រាញ់ហ្នឹងប៉ុន្តែនេះគេ blue gill ដាក់ចេះមើលអូនឯងលើកធ្វើយ៉ាអឺយ៉ាអើយចាលេចចនេះបងប្អូនរដូវស្លឹកស្លឹកឈើនេះគឺអញ្ចឹងយ៉ាមើលខ្យល់បក់ស្លឹកឈើយ៉ាអឺមិញទាញតែត្រូវបានមួយទៀតហើយអត់ចូលវូវូចូលហើយចូលហើយចូលហើយអូយោចុយមកទាញយឺតៗទាញឲ្យវាមាន action យ៉េមួយទៀតហើយចុយមិញអីគេពីសូនយ៉េអានេះនៅយលេនយ៉េប៉ណ្ណាធំមិញលយអូនឯងធំមិញនេះអូខេយឺត easy យ៉េបៃសូអានេះរៀងស្ទើរតិចក៏ប៉ុន្តែ still good យ៉ាប់អានេះស្លគួយមកណូអត់មានស្លមជួយបំពងស្មាតុំពងយ៉ាប់ទឹកត្រី7ទុំអីមកឬជាតិយ៉ាប់ដល់មកស៊ីហើយដល់មកស៊ីទូយ៉ារៀងស្រាលហ៎
អេគេកុំធម្មតាកុំថាទូចអូយមិនទូចណាអូនធំជាងលោកអាទី1ជាពាក់ដងទូចអផ្លែយ៉ានោះទេដាក់ដាក់ចូលក្នុងទឹកយ៉ាអានេះមិនទូចណាអូនឡងបបប៉ិនអាអាធំលោកមុននោះយ៉ាយ៉ាប់នេះអូនឯងកាន់ស្អាតមើលធ្វើតាមនីលមួយយ៉េអូខេធួនអត់អូនធួនយឺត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 អូវ៉ាវអានេះធំជាងមិនដាក់ទៀតទេយ៉េអានេះក្រាស់តិចយ៉ាប់នេះ blue gill អានេះយ៉ា blue gill វិញ blue យ៉េទីរ៉ានេះបានលំមុំមកសម្ដោសេកស្របយ៉ា